សក្តានុពលវិនិយោគនៅតំបន់ជុំវិញរាជធានីភ្នំពេញត្រូវបានគេមើលឃើញថានៅតែមានសកម្មភាពវិនិយោគជាបន្តបន្ទាប់បើទោះបីស្ថិតនៅក្នុងវិបត្តិយ៉ាងណាក្តីក្នុងនោះដែរតំបន់ជ្រោយចង្វាក៏ត្រូវបានមើលឃើញថាខ្លាយជាចំណាប់អារម្មណ៍មួយរបស់អ្នកវិនិយោគិនក្នុងការដាក់ទុនលើអចលនទ្រព្យ ដោយក្នុងនោះមានកត្តាធំធំចំនួន3ដែលបាននឹងកំពុងជំរុញឲ្យតំបន់នេះទទួលការចាប់អារម្មណ៍ពីអ្នកវិនិយោគិនក្នុងវិស័យអចលនទ្រព្យទី1ទីក្រុងរណបធំធំចំនួន3នៅតំបន់ជ្រោយចង្វាគេឃើញថាមានក្រុងរណបរហូតដល់ទៅ3និងសុទ្ធសឹងតែមានផ្ទៃដីធំធំរួមមានក្រុងរណបជ្រោយចង្វានិងទីក្រុងរណបដឹកបូតានិកស៊ីធីនិងទីក្រុងរណបដេជោបរដក ក្រុងរណបទាំងបីនេះបាននឹងកំពុងមានការអភិវឌ្ឍយ៉ាងមមាញឹកក្នុងនោះក្រុងរណបជ្រោយចង្វាបានអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធក្បាត់ខ្វែងនិងចាប់ផ្ដើមមានសំណង់រីកដោដាលជាបន្តបន្ទាប់ផងដែរដែលធ្វើឲ្យទីក្រុងរណបមួយនេះកាន់តែមានភាពទាក់ទាញដល់ការវិនិយោគទីក្រុងរណបដឹកបូតានិកស៊ីធីបាននឹងកំពុងពង្រីកសក្តានុពលជាមួយនឹងលំនៅឋានបែបលំហែ លំដាប់អភិជនរមណីយដ្ឋាននិងផ្ទះអាជីវកម្មជាច្រើនទៀតចំណែកទីក្រុងរណបដែលជួមរតកបាននឹងកំពុងទាក់ទាញការអភិវឌ្ឍដោយច្រើនផងដែរដូចជាពហុកីឡដ្ឋានមរតកដែលជួវិមានឆ្នេរឆ្នេះសួនទឹកលំដាប់អន្តរជាតិសួនសត្វសាហ្វារីវើលស្របពេលដែលតំបន់នេះកំពុងទាក់ទាញគម្រោងបរិយាធំធំជាច្រើនដែលបាននឹងកំពុងសាងសង់យ៉ាងសកម្ម ទី2បណ្ដុំដោយលំនៅឋានលំដាប់ខ្ពស់ៗនៅតំបន់ជ្រោយចង្វាជាពិសេសនៅតាមផ្លូវជាតិលេខ6A មានបណ្ដុំលំនៅឋានជាច្រើននិងសុទ្ធសឹងតែជាក្រុមហ៊ុនវិនិយោគធំៗនិងមានតម្លៃខ្ពស់ទាំងក្រុមហ៊ុនក្នុងស្រុកនិងក្រុមហ៊ុនអន្តរជាតិអ្នកជំនាញអចលនទ្រព្យជាច្រើនបានបញ្ជាក់ថាតំបន់តាមបណ្ដោយផ្លូវជាតិលេខ6A នេះត្រូវបានចាត់ទុកជាតំបន់អភិវឌ្ឍ លំនៅឋានដ៏មានសក្តានុពលនិងកំពុងមានការទាក់ទាញវិនិយោគិនអភិវឌ្ឍលំនៅឋានជាបន្តបន្ទាប់ផងដែរទី3ទីតាំងភូមិសាស្ត្រជ្រោយចង្វានេះដែរត្រូវបានចាត់ទុកជាទីតាំងពិសេសជាងគេព្រោះតំបន់នេះមានសំណង់អគាររដ្ឋជាច្រើននិងសំណង់ប្រវត្តិសាស្ត្រធំធំចំនួន2គឺវាមានឆ្នេរឆ្នេះនិងពហុកីឡដ្ឋានជាតិមរតកដីជោដែលជាសំណង់ធំទាក់ទាញការវិនិយោគឯកជនជាច្រើន ម្យ៉ាងតំបន់ជ្រោយចង្វាកាន់តែនៅជិតរាជធានីភ្នំពេញដោយសារតែមានស្ពានតភ្ជាប់ពីត្រៃម្ខាងទៅត្រៃម្ខាងជាច្រើនខ្សែធ្វើឲ្យចរាចរណ៍កាន់តែមានភាពងាយស្រួលក្នុងការធ្វើដំណើរអ្វីដែលពិសេសតំបន់នេះមានទន្លេអមសងខាងជាមួយលក្ខខណ្ឌភូមិសាស្ត្រអំណោយផលដោយមានទន្លេអមសងខាងគឺទន្លេសាបនិងទន្លេមេគង្គនិងមានប្រឡាយធម្មជាតិដែលធ្វើឲ្យបរិយាកាសនៅតំបន់នេះមានភាពទាក់ទាញនិងខ្យល់អាកាសល្អបរិសុទ្ធ វាជាតំបន់ដែលមានសក្តានុពលនិងខ្យល់អាកាសត្រជាក់ស្រឹបដែលផ្ដល់បរិយាកាសសម្រាប់ការរស់នៅដែលទទួលបាននៅផាសុកភាពល្អក្រុមអ្នកជំនាញនៃវិស័យអចលនទ្រព្យជាច្រើនបានលើកឡើងស្រដៀងគ្នាថាតំបន់ណាដែលមានអគាររដ្ឋច្រើននិងមានការអភិវឌ្ឍទៅលើហេដ្ឋារចនាសម្ព័ន្ធហើយតំបន់ដែលមានការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធច្រើននិងទាក់ទាញការវិនិយោគពីវិនិយោគិនជាច្រើនផងដែរ ហើយនេះហើយទើបរាជរដ្ឋាភិបាលបានខិតខំប្រឹងប្រែងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធជាច្រើនខ្វាត់ខ្វែងនៅទូទាំងព្រះរាជាណាចក្រកម្ពុជា